ចូលបន្ទប់ទឹកពេលហ្នឹងចូលបន្ទប់ទឹកមុជទឹកណាចូលទៅចូលទៅមុជទឹកដោះថ្មីមួយអីហ្នឹងដល់ទៅពេលហើយលុបមុខមួយសាប៊ូហ៎ដល់ពេលនេះសាប៊ូនេះអញមូមកសាប៊ូហ្នឹងហ្មងអារម្មណ៍ហត់ណាស់ស៊ីដល់ពេលមុជទឹកមុជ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 ទឹកទៅដោះសាប៊ូដល់ពេលដោះសាប៊ូដល់ពេលដោះសាប៊ូបិទភ្នែកខ្លាចកាហាយភ្នែកក៏ទៅពេលហើយលេងមុខកញ្ចក់ខ្វោកអូយអញពេលហ្នឹងលេងផ្សារបណ្ដោយសាប៊ូនឹងសាប៊ូឡើងពេញមុខលេងផ្សារបណ្ដោយបើកភ្នែកមើលដៃសិនចុយដៃអញអត់ឈឺច្រអត់កើតអីចឹងដល់ទៅពេលហើយមើលចែកមើលចម្រៀងចែកអ៊ូម៉ែអាយ៉ាឡើងចេញខ្លាញ់ហ្មងឡើងចេញសាក់សហ្មងណាអាយ៉ាឡើងចេញអាយ៉ាឡើងចេញសាក់សហ្មងដល់ទៅពេលហើយអ៊ូអញដល់ពេលគេថាអត់អីគ្រាន់តែវាចេញសាក់សប៉ុណ្ណឹងអត់អីម៉ែមានណាដល់ពេលស្ងំយូរនឹងហូរឈាមមកតក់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 ដូចនៅក្នុងរឿងចឹងហូរឈាមមកតក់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 អឺអញចាប់ប្រាំ20បដល់តាដឹងត្រូវធ្វើមិនព្រួយសបូវានឹងខ្លួនលើកតែជំភៀងឆោចេះឆោឲ្យឈូកកាឈូកនោះធ្វើញីញីញីពេញមុខឲ្យពេញខ្លួនទីកសែងខ្វាក់ក្រុមខ្វាក់អើបដល់អញដល់ពេលចៃដនអីបងប្រុសមកយកម៉ាក់បិទមុខក៏គាត់លៀងឲ្យកុំឲ្យហ៊ានចោះទៅក្រុមទៀតអាកុហកគេសួរសូឡាតាអាកាឃ្លៀងហើយបងឃ្លៀងឈួតអឺបងមិនឈួតអឺបងឃ្លៀងកំាប់បងមិនកំាប់អឺអឺមួយឈុតតំណៃម៉ានមានមកខ្លង12ណាមានមកខ្លង15បងចង់បានលេខទូរស័ព្ទស្រាប់ខ្ញុំមានលក់លេលៀបឃ្លៀកលេលៀបមុខនៅតែដោះគោអកមុខហើយនឹងមានលេអឺលេលៀបខ្លួនឯសណាហើយស្រាប់អ្នកដែលគាត់មានស្បែកឃ្លៀកគាត់ខ្មៅស្អាតឬក៏ស្បែកឃ្លៀកគាត់មានកន្ទួលនឹងមានដុំពកខ្លាំងគាត់ចង់ទុកស្កាត់នៅក្នុងការដោះរោមឃ្លៀកគាត់អាចធ្វើការប្រើប្រាស់ជាមួយនឹងលេលៀបឃ្លៀកនឹងបានណាអត់ដឹងអារម្មណ៍ហោះទៅណាមែនទេអឺលុបមុខលុបមុខមួយសាប៊ូទៅពេលហើយយើងលុបមុខមួយសាប៊ូយើងមិនបិទភ្នែកហើយយើងមិនលុបអាក្បាលរូម៉ានីនឹងលាងចឹងទៅពេលហើយវាអាយ៉ះមកឆ្វោកមក3 4កន្លែងអញញ៉ាសាច់បងឃ្លៀនស្អាតជាងគេកំមាត់ដូចតែគ្នានឹងអឺមិនបាច់មិនតដើមទេបងវុតអត់ខលមកមកអត់ទេមានណាបងមិនអាក្រក់ជាងគេនិយាយទៅបងមិនបាញ់និយាយផុតលេខហ្មងណាអាក្រក់ក៏អាក្រក់អឺឈិបអាប់ឈិបអាប់បងមិនស៊ីបាយតន់អស់ញ៉ាំថាស៊ីបាយលើឆ្នាំហ្មងស៊ីអត់ចូលអេបងសែងមកបងមិនជួយលក់ចាយតិចមើលបងមិនចាយហ្នឹងចាយឈឺដៃនេះចាយអាំងប្រញាប់ដេកបងមិនហ្នឹងហ្វាស្រ័យជួយលក់ចាយតិចមើលញ៉ោអនហើយមូទៀតនៅកំពង់សោមអ្នកលេខទូរស័ព្ទណាអូននៅកំពង់សោមផ្ញើបាននៅកំពង់សោមផ្ញើបានណាតែតលេខទូរស័ព្ទមកនោមញោមឲ្យសុបាយចិត្តតិចមើលអត់សុបាយចិត្តទេកាត់អីគេលៀងកាត់អីពើមីអូយអាឡូអាឡូ
ទូសាប់អត់ឮលោលឺអត់អូនអូលឺអូលបើកបាត់អញសែនអូដោះចេញហ្មងអាហិតខ្លាចតាហិតគេនេះញ៉ាំបាយហើយផឹកថ្នាំកុំឲ្យដៃឈឺបាទបងអឺលេលៀបឃ្លៀបើផ្ញើប៉ោយប៉ែតបានអត់បានផ្ញើបានអានីផ្ញើបានពៅមីអឺហ្វាសៃគាត់នៅប៉ោយប៉ែតណាគាត់ទុំយកទិញខ្លងធំមែនអឺលេងឡើងគីឡូមែនបានអូយអញអញលៀងណៃកាត់អីគេពៅមីវាចាយមើលរឿងនោះមែនលៀងបើសិនជិះមានអារឿងអីគេនោះណៃប្រាប់ចាយចាំចាយផ្ញើឲ្យដឹងនៅបើលៀងតែចាអត់និយាយក្នុងនឹងឯងបើមានអាហឿងដូចអាថ្ងៃអូនឯងនិយាយមួយបងមួយម៉ាក់ពេលផកក៏បើអត់មានអាហ្នឹងបើអត់មានអាហ្នឹងប្រាប់ចាយមកចាំចាយឲ្យលឺអត់ញ៉ាំយ៉ាងម៉េចចាំញ៉ាំស្អែកចាំចាយផ្ញើតាមសុខឡាឲ្យ15ខនណចាផ្ញើទៅ15ខនណចាឲ្យទុកចាយថាយ៉ាលុយនឹងអត់ទេបងផ្ញើឲ្យចាអូនឯងនឹងបងទុកឲ្យអាឡែងសំលុយចូលស្ដីទៅដល់កូនគេអូនតាដល់និចអត់ទេចាំបងឲ្យផ្ញើតាព្រមណាឲ្យចាំបងផ្ញើតាព្រមណាឲ្យចាឲ្យហើយទុកស៊ីអីប្រឡំឡើងហ្នឹងប្រឡំឡើងចឹងមួយអាផងណាមួយមុនតៃយានស៊ីបាយកក់នៅផ្ទះអត់ទេមុនតៃយានស៊ីបាយកក់នៅផ្ទះអត់ទិញ2ខ្លោមួយ8យានអូនយក2 12មួយ8យានយក2 12អត់ទេលៀងមែនអត់លុយចាយទេហ្វាសហើយគិតប្អូនអញអាក្រក់ចុយមែនខំបកញ្ញោឡើយហ្វាសហើយគិតប្អូនអញអាក្រក់មែនហ៎ដាក់លេខទូរស័ព្ទមកចាក់ឲ្យអូនមកកំប៉ុងសោមកចង់មកម្សៅលេខមុខអូនដាក់លេខទូរស័ព្ទមកម្សៅលេខមុខផ្ញើបានក៏25ខែក្រុងនិយាយត្រង់ត្រង់មកចេះចែកសួរតិចមកសួរមកសួរមកយកពីក្រុមអ្នកលេខទូរស័ព្ទមកបើបើពេកស្ទឹងមិនចៃ